បាទសូមគោរពនិងជម្រាបសួរត្រដល់ពុកម៉ែបងប្អូននៅតាមដែននិយមតាមដែនបាទព័ត៌មាននៅក្នុងបណ្ដាញសង្គម តែមុននឹងឈានចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុចសាប់ស្ក្រាបលាយនិងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រិមិត្តបានដឹងរួចមកហើយតារាសម្ដែងនិងចម្រៀងឆៃលីឡាឡែនទៅខ្លាចខ្លួននៅលើម្ដងទៀតបន្ទាប់ពីបានលែងលះដាច់ស្រេចជាមួយប្តីដែលមានអាយុតិចជាងនាងដល់ទៅ70ឆ្នាំកាលពីឆ្នាំ2019កន្លងផុតទៅនេះ The like bun saw to con promenade crumb bun top day chin at Murtai. Cry lane left day root high no case and get curn da rachum ring. Nung some dying chai lila lion damien chmort nam bamun malin. Bah, can tie thrust at nung mean cat top tie and cloon can tet the tin pnate fe dong. Mun chank cap in a crumb lie. Away they cool a custom qual no ba bike day. Mentor band pan man pong da rachum ring nung some dying chai lila lion. Treban mahachun song sai means night may bun top picky ban curn. Da ra sai rup ni tang tae bong ho rup hiệp plight plight. Nung pam lam chu mui bora way kame manet mui ri yet mok ni. Just dying the money bun tay da rachum ring nung some dying chai lila lion. Tup tie bad bong ho rup hiệp mui chum don to my teeth. Chu mui bora way kame no knock them nakum sand ban a cat sim rip. បាទតោះជាយ៉ាងណានេះក្តីវាគ្រាន់តែជាការសង្ស័យពីសំណាមមហាជនប៉ុណ្ណោះរឿងពិតដែលតារាស្រីរូបនេះកំពុងបង្កាត់ភ្លើងស្នេហ៍ថ្មីក្រោយបែកបាក់យ៉ាងពិតប្រាកដហើយអ្វីដែលកាន់តែប្រកាសនោះគឺការរៀបរាប់យ៉ាងខ្លីរបស់តារាស្រីរូបនេះថាគ្រប់យ៉ាងគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះបាទបាទតោះជាយ៉ាងណានេះក្តីវាគ្រាន់តែជាការសង្ស័យពីសំណាមមហាជនប៉ុណ្ណោះរឿងពិតដែលតារាស្រីរូបនេះកំពុងបង្កាត់ភ្លើងស